ដបោចកោតវាក៏ខ្លាំងដែរហេអញ្ចឹងយើងឃើញថាទៅមុខទៅក្រោយមកស្រឡាញ់បតកោតបានញាក់បាន20គីឡូ20គីឡូពេញមកញាក់សាច់តែម្ដងកបសេរីឥឡូវយើងបែនមើលរួចរួចតា1 2ថ្ងៃនេះអត់មានមកបង្ហាញពីសមត្ថភាព ជាក់ស្ដែងរបស់ហ៊ុយណា1536ហ្មងព្រោះពីមុនប្រមុនមកយើងក៏ដែរតេស្តមើលថាការដឹករបស់វាបានប៉ុន្មានគីឡូជាក់ស្ដែងឬមួយក៏ការបែនរបស់វាដាក់គ្រួសដាក់ខ្សាច់ពេញនេះវាបែនរួចអត់ទេអញ្ចឹងអានេះអត់មាននឹងមកតេស្តតែហ្មងអញ្ចឹងមុននឹងធ្វើការតេស្តអត់មានចង់បង្ហាញ function ខ្លះខ្លះទី1ទាក់ទងនឹងសលេងរបស់វាបងប្អូនអានេះមាន sound system ណាឃើញទេយើងបើកបានហើយភ្លើងក៏ដោយនេះបិទបើកបានហ៎ OK ហើយសម្រាប់នៅពេលដែល admin ទៅមុខសលេងរបស់វាក៏វាឲ្យកម្លាំងដូចឡានយើងនេះអញ្ចឹងឃើញទេបងប្អូនឃើញទេ ហេហើយអាហ្នឹង control លបឿនបានទេបងប្អូនវាវើកង់4ក្រោយណាពេលដែលមានទៅតិចតិចវាទៅតិចតិចឃើញកង់វើទៅតិចតិចហ៎ពេលមានចង់លឿននេះលឿនទៅលឿនទៅឃើញទេអាហ្នឹងតាមដៃយើងតែម្ដងបងប្អូនអែមខ្លាំងមែនតើអាយ៉ែក៏ដោយជាមួយមានអាយ៉ែវិញឃើញទេតិចតិចមកចឹងមកហើយភ្លើងខាងក្រោយលោតពីតពីតឲ្យយើងចឹងមកឃើញទេខ្លាំងចេះមកនេះឃើញទេលឿនចឹងមកឃើញទេតាមលបឿនរបស់យើងទៀតឃើញទេបងប្អូនយឺតលឿនតាមយើងតែម្ដងណាអាហ្នឹងវា control បាន smooth ល្អហើយចកោដូចគ្នាបងប្អូននៅពេលដែលមានបតណា មើលចកវាទៅតិចតិចតាមដៃឃើញទេទៅតិចតិចឃើញទេទៅតិចតិចតាមដៃយើង remote អត់តដល់កលៈវាបានវាបត់ទេវាទៅតិចតិចឲ្យយើងល្អខ្លាំងមែនតើចានេះអាចនិយាយបានថាវា smooth សម្រាប់តម្លៃប៉ុណ្ណឹងចង់ទៅយឺតលឿនមិនឬមួយក៏ចកបត់ស៊ីតិចខ្លាំងមិនតាមដៃយើងតែម្ដងហើយសម្រាប់បែនវាវិញយើងចុចនៅនេះបងប្អូនណាបែនឡើងខ្លាំងមែនតើអានេះអាចនិយាយបានថាយើងដាក់គ្រួដាក់សាច់មកប៉ែមកពេញហ្នឹងក៏វាបែនរួចមកកបសេរីដែរ ហើយសម្រាប់រូបរាងខាងក្រៅបាទដូចបងប្អូនឃើញអញ្ចឹងបត់សលេងមួយសិននេះដូចបងប្អូនឃើញអញ្ចឹងកបខ្លាំងមែនទែនរៀង detail ឲ្យមកគឺដូចឡានដឹកដីមែនទែនតែម្ដងហួយណាធ្វើមកគ្រាប់នេះបានល្អមែនទែនដែលកូដវាឈ្មោះថាហួយណា1536ណា OK ឥឡូវកុំឲ្យបងប្អូនរងចាំយូរយើងទៅតេស្តមើលសមត្ថភាពវាតែម្ដងតោះ OK បងប្អូនឥឡូវដាក់ទឹកសុទ្ធ20លីត្រ20លីត្រពេញណានេះមើលទឹកមិនមែនកលិកកឆែណានេះទឹកពេញតែម្ដងណាអញ្ចឹងគឺ20គីឡូពេញអញ្ចឹងឲ្យមានលើកដាក់តែម្ដងណា ចង់ដឹងថាវាលើករួញរួចនេះមើលនេះតាក់ឲ្យគ្នាឡើងផោចដល់លើឡើងខិតខិតដល់លើណា OK អឹបអូណែនប៉េះមកបងប្អូនអូយបាក់ឡានបាក់នេះចង់ដាក់ចង់ស្រត់មិនទេណា OK តោះឥឡូវយើងសាកលបងលបឿនវាតែម្ដងបាទបើករួចមិនរួចអូអាយ៉ែមកបាទទៅមុខអូញាក់សាច់បត់តកោតបានទេបងប្អូន ដបោចកោតវាក៏ខ្លាំងដែរហេអញ្ចឹងយើងឃើញថាទៅមុខទៅក្រោយមកស្រឡាញ់បតកោតបានញាក់បាន20គីឡូ20គីឡូពេញមកញាក់សាច់តែម្ដងកបសេរីឥឡូវយើងបែនមើលរួចរួចតា1 2 3តយូរបានភ្លើបែនបាក់លើហើយអញ្ចឹងអានេះ យើងបែនបានតែត្រឹមមកពេញកំពង់នេះទេណាបើយើងបែនដល់20គីឡូបាក់ស្ពឺខ្ទេចអស់លើហើយនេះមាននឹងប្រើ excavator កាយគ្រួស នេះគេហៅថាបេអូងបាទដាក់លើគ្រឿងចាក់យើងហ្មងបាទចាំមើលតើវាដឹករួចមិនរួចបាទដឹកមកពេញហ្មងណាបាទចាក់ចុះវិញអូចាក់តឹងដែរបងប្អូនអត់ងាយចង់ចូលទេតឹងណាទាញអានេះចូលកាច់វាឡើងលើកវាឡើងវិញតែអង្គចូលតិច OK ងាក អែមដែរបងប្អូនការបញ្ជាមានដល់អីចាក់ចេញណែហ៎កបសេរីមែនតើតែមានគិតថាបើធ្វើអញ្ចឹងស៊ីពេលខ្លាំងណាស់អញ្ចឹងឯងមានប្រហែលជាប្រើដៃជួយតែហ្មងបាទនេះបាទវាលឿនបាទគេហៅថាយើងជំនាញប្រើអិចអញ្ចឹងយើងត្រូវប្រើដៃកាយបាទពីបីជោគពេញឲ្យយើងតេស្តកម្លាំងវាតែមិនអញ្ចឹងឯងបងប្អូនយើងប្រើអិចពេលណាបាទ OK ពេញហើយកបសេរីហើយតោះពេញ option full option តែម្ដងតោះចាំមើលមានចុចបែនតែម្ដងបាទ1 2 3អូឡើងទៅនៅបងកបសេរីហើយយើងទៅមុខតិចតិចមកឃើញទេចាអស់ទៅមុខតិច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 លើកឡើងវិញបាទ OK អស់ស្អាតបាត់ឃើញទេកបសេរីមែនតែនអញ្ចឹងសម្រាប់បងប្អូនយកយ៉ាងណាដែរហើយតម្លៃវាឥឡូវ admin ដាក់ promotion ណាតែ60រៀលជាងទេកបសេរីមែនតែនបានកង់ដល់ទៅ8ពជា smooth អី smooth ដូចដើមវីដេអូបង្ហាញអញ្ចឹងបាទ OK សម្រាប់វីដេអូនេះមានប៉ុណ្ណឹងអរគុណ bye bye.